បាទនេះបងប្អូនម្សិលមិញនេះជាថ្ងៃអាទិត្យហើយយើងបាននាំកូនស្រីទៅលេងពេញជិះយន្តហោះឡើងក្មេងលេងណាហើយអាពេលដែលយើងធ្វើដំណើរទៅហ្នឹងគឺវាអត់ទាន់មានភ្លៀងទេបងប្អូនអត់ទាន់មានភ្លៀងទេហើយមើលកូនស្រីគាត់អញ្ញឹមបាទសប្បាយចិត្តពេលដែលបានអើមពេញបាទហើយបន្ទាប់មកទៀតត្រាប់តែមានភ្លៀងធ្លាក់ភ្លៀងភ្លៀងមែនទែនបងប្អូនហើយភ្លៀងគឺថាភ្លៀងមិនឈប់រហូតដល់ជិតដល់ពេញលេងភ្លៀងបាទហើយឥឡូវនេះកូនស្រីកំពុងតែរង់ចាំមហូបអាម៉ាក់ហ្នឹងគឺបានហើយតាអស់គ្នាហើយហើយនៅកូនស្រីហើយនេះគឺแมวហើយកំពុងតែមើលមុខកូនស្រីបាទនេះបបរយើងតែញ៉ាំបបរពេលល្ងាចនៅក្នុងឆ្ងាញ់ណាបងប្អូនបាទហើយបន្តមកទៀតក្រោយពីយើងញ៉ាំអីហើយក៏បានទៀតទិញនំហើយឥឡូវបានទិញនំអោយរួចរាល់ហើយហើយបន្តមកទៀតយើងក៏បានបន្តដំណើរទៅកន្លែងលេងកន្លែងលេងណាបាទបន្តមកទៀតយើងចោះពីឡានរៀបចោះពីឡានពុកបានផឹកទឹកមួយអឺហើយក្រោយពីផឹកទឹកហើយគឺថាភ្លៀងត្រូវរត់ចូលឡានវិញបងប្អូនបាទហើយបំណងប្រាថ្នារបស់គាត់គឺអត់បានលេងកន្លែងក្មេងលេងនឹងទេបាទឡើយនេះកំពុងតែភ្លៀងដោយតែឃើញក្នុងរូបនេះហើយបន្តមកទៀតយើងក៏បានលួងគាត់ប្រាប់ថាយើងលេងអត់ការទេអញ្ចឹងណាយើងទៅទៅលេងនៅផ្សារម៉ាក្រូវិញអញ្ចឹងយើងត្រូវបកក្រោយវិញអញ្ចឹងយើងក៏បានធ្វើដំណើរទៅដល់ផ្សារម៉ាក្រូនេះកំពុងតែរុញរទេះមើលត្រីនេះបងប្អូនហើយត្រីច្រើនមែនទែននេះហើយគាត់ចូលចិត្តមើលត្រីហើយទៅពេលទៅដល់នោះគឺគាត់ឲ្យចូលមើលត្រីបាទនេះកំពុងតែឆ្អល់ដៃប្រាប់ថាត្រីនឹងងាប់ហើយបាទនេះគេចូលចិត្តមើលត្រីនេះមកមកនេះបាទនឹងឆ្អល់អីខ្លះទេចាំមើលតិចទៀតឆ្អល់នេះឆ្អល់នោះច្រើនណាស់បាទចាំមើលបាទនេះសាប៊ូហៅមកទិញសាប៊ូទិញអីឥឡូវកំពុងតែរុញទៅហើយនេះហើយចាំមើលនេះឆ្អល់ច្រើនមែនទែនបងប្អូននេះឥឡូវឆ្អល់មួយណាទិញមួយហ្នឹងហើយនេះគេឆ្អល់ទៅដោះគោឥឡូវបានទិញទៅដោះគោឲ្យគាត់មកយួរណាបាទតបមកទៀតយើងក៏ដើរទៅទៀតរុញបន្តទៅទៀតហៅទិញទៀតនេះគេចង់បានការ៉េមនេះឆ្អល់ទៀតហើយបងប្អូនចោលរហូតបាទគឺចោលអត់ឈប់ទេជាមួយក្នុងវីដេអូនេះហើយពីចោលហើយទៅទិញអីទៀតនេះរកទិញអីទៀតម៉ាមីគេដើររកទិញផ្លែឈើបាទនេះ7បាទឆ្ងាញ់ទេបងប្អូនហើយឥឡូវទិញបានហើយនេះកូនស្រីក៏យកដាក់ក្នុងប្រទេសហើយបន្តមកទៀតយើងក៏បន្តទៅទៀតបាទយើងក៏រុញបន្តទៅទៀតដល់វគ្គទឹកលុយហើយបងប្អូននេះឥឡូវយើងទិញបានគ្រប់គ្រាន់ហើយយើងទៅរកគិតលុយហើយយើងចាញ់ពីនេះមកផ្ទះវិញណាអូបំណងប្រាថ្នាថ្ងៃនេះកន្លែងលេងអត់បានសម្រេចទេបងបងបាទឥឡូវយើងបានទូទាត់រួចអស់ហើយយើងក៏រត់ទៅទេចាញ់មកខាងក្រៅគឺឃើញថាភ្លៀងអត់ឈប់ទេបងប្អូននេះបាទគឺថាភ្លៀងខ្លាំងមែនទេបងបាទបាទថាភ្លៀងដកអាភ្លៀងដល់ហើយចំបាញ់បាទឥឡូវយើងទៅណារួចទេយើងនៅច្រកនៅកន្លែងនេះច្រកភ្លៀងសិនបាទតបមកចាំរៀវារៀងរាំងតិចបាទយើងបន្តដំណើរពេញមកផ្ទះវិញណាបងបងហើយសម្រាប់វីដេអូនេះផងដែរគឺមានតែប៉ុណ្្នេះឯងហើយសម្រាប់បងបងដែលចូលចិត្តជួយចុច Like ឬក៏ Subscribe ឲ្យមួយផងបងបងណាអរគុណច្រើន